យចង់បង្ហាញអ្នកទាំងអស់គ្នាពីដែលគេហៅថាកូនលោងណាហ្នឹងហើយបោកឈើហ្នឹងមានដាក់អាសនៈតែម្ដងគេអត់មានទីលបេះទាំងអញ្ចឹងហ្មងបេះចេញមកអញ្ចឹងហ្មងអានេះធំប្រវែងដល់ទៅ5តឹកណាប្រវែងដល់ទៅ5តឹក1ម៉ែត្រចង់បង្ហាញអ្នកទាំងអស់គ្នាពីដែលគេហៅថាកូនលោងណាហ្នឹងហើយបោកឈើហ្នឹងមានដាក់អាសនៈតែម្ដងគេអត់មានទីលបេះទាំងអញ្ចឹងហ្មងបេះចេញមកអញ្ចឹងហ្មងអានេះធំប្រវែងដល់ទៅ5តឹកណាប្រវែងដល់ទៅ5តឹក1ម៉ែត្រ